បានរំភើបចំនួន1ម៉ាត់ដល់មេនី២អ្នកអង្គាគិតមេនៅក្នុងឆាយកំណាតលោកជំទាវស្រីតូចចំណានបងលូពុកម៉ែបងប្អូនច្បាស់ជាស្គាល់យ៉ាងច្បាស់រួចមកហើយអ្នកអង្គាគិតមេដែលជាសិទ្ធីវ៉ូលៀននៅក្នុងប្រទេសរីចនាចាកម្ពុជាដែលជាម្ចាស់ក្រុមហ៊ុនយ៉ាងច្រើននៅក្នុងប្រទេសទាំងវិស័យទូកគមនាគមន៍ថូនីគា នឹងប្រព័ន្ធសព្វសារីជាកាលពីប្រមាណម៉ោងមុនមហាជនពិសេសអ្នកឡើងបណ្ដាញសង្គម Facebook ក៏បានសង្កេតឃើញថាអ្នកអង្គការគិតមេធ្វើការបង្ហោសាសដល់ផ្អែមល្ហែមជូនពោលថ្ងៃខุกអំណាចភេរវីជាទីស្រាយរបបលោកជំទាវស្រីតូចចំណាតតាមព្រឹកលឹងបែបដូច្នេះថា នៅថ្ងៃនេះបងបาลព្យះពីដំណើរប្រកបដោយចក្តីរំភើបដើម្បីទន្ទឹមរងចាំស្វាគមន៍នឹងអបអរថ្ងៃពិសេសរបស់ភារយាដល់ស្រស់សោភារបស់បងក្រំតែបានអានសារបែបស្វីតស្វីតរបស់អ្នកអាគិតមេញពិតជាធ្វើឲ្យនៅឡើងបណ្ដាញសង្គមរំភើបត្រេកអរនឹងចូលរួម comment ជូនពលរងលោកជំទាវស្រីតូចចំណានគ្រប់គ្រួពនេះតាមរងចិស្រែងចាប់តាំងពីនែអបညာគិតមេញនឹងលោកជំទាវស្រីតូចចំណានបានចាប់បែកគូគ្នាចូលរោងការរួចមកគេក៏ເຄີຍមានប័ត្រត្រាបត្រីចំនួន4រੂយាមមិនមកជូនក៏បានសង្កេតឃើញថាគូស្វាមីភរិយាមកគូនេះពិតជានៅតែលោកលឿននឹងរត់តែផ្អែមផ្លាកម្មតខាងឡើង ផងដែរបាត់នេះគឺជារូបភាពរបស់សេរីតូចចំណានផងដែរបាទសម្រាប់ឆ្នាំនេះដែរធ្វើឲ្យលោកចំទៀវសេរីតូចចំណានពិតជាសប្បាយចិត្តនៅពេលដែលឃើញស្វាមីអ្នកអង្ការគិតមេញបានពេញបាទក្នុងខេត្តករាជជាការរៀបចំយ៉ាងអធិបតេយ្យផងនោះបាទតេតូចជាមួយនឹងពលរដ្ឋគូរ៉េសូមធ្វើការបញ្ចប់ត្រមីទស្សនៈជាមួយនឹងពលរដ្ឋថ្មី